នេះជាសកម្មភាពក្រុមការងារនៃគម្រោង Cambodian Fishing Cat Project ដែលបានចុះទៅក្នុងតំបន់គោលដៅរបស់ខ្លួនក្នុងការស្វែងរកការសង្គ្រោះអភិរក្សសត្វខ្លាត្រីនៅក្នុងទឹកដីនៃព្រះរាជាណាចក្រកម្ពុជានាពេលកន្លងមកគម្រោង Cambodian Fishing Cat Project ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2014ដោយមានក្រុមការងារតូចមួយចាប់ផ្ដើមចុះទៅស្វែងរកខ្លាត្រីជាច្រើនកន្លែងតែអាចរកឃើញខ្លាត្រីតែមួយកន្លែងប៉ុណ្ណោះគឺស្ថិតនៅក្នុងតំបន់កោងកាងក្នុងខេត្តកោះកុងអ្នកស្រីវ៉ានីសាសហស្ថាបនិកគម្រោង Cambodian Fishing Cat Project បានបញ្ជាក់ប្រាប់បន្ថែមថាThis project now is more like using the fishing cat. តាមពិតគម្រោងនឹងយើងមិនបានផ្ដោតទៅលើតការអភិរក្សខ្លាត្រីតែមួយមុខនោះទេ។ខ្លាត្រីគឺជាសត្វចម្បងមួយនៅក្នុងប្រព័ន្ធ ecology ដែលយើងថែរក្សាខ្លាត្រីបានគឺវាបានផ្ដល់ប្រយោជន៍ជាទីជម្រកដល់សត្វផ្សេងផ្សេងឯទៀតដូចជាឆ្មាដាវភេរួមច្រមុះភេខ្លួនរលោងដែលយើងកំពុងតែអភិរក្សដែរនៅតំបន់ដីសើមនៅក្នុងប្រទេសកម្ពុជា។Top predator. អ្នកស្រីវ៉ានីសាបានប្រាប់ថាគម្រោង Cambodian Fishing Cat Project ផ្ដោតទៅលើការរុករកវត្តមានរបស់ខ្លាត្រីថែរក្សាទីជម្រកនិងបង្កើតទីជម្រកទៅដល់សត្វខ្លាត្រីនៅក្នុងខេត្តកោះកុងម្យ៉ាងទៀតថ្មីៗនេះគម្រោងបានបង្កើនទីតាំងអនុវត្តគម្រោងទៅដល់បឹងទន្លេសាបខេត្តកំពង់ធំហើយបេសកកម្មបន្ទាប់គឺគម្រោងមានផែនការធ្វើដំណើរទៅកាន់ខេត្តកំពង់ឆ្នាំងពោធិ៍សាត់ក្រចេះនិងខេត្តស្ទឹងត្រែងជាដើមមានរឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលចំពោះអ្នកស្រីតាក់ទងទៅនឹងវត្តមានដ៏យូរលង់នៃសត្វខ្លាត្រីនៅកម្ពុជាអ្នកស្រីបានរៀបរាប់ប្រាប់ថា We have a few interesting stories about fishing cat we found during all this year the first one in ជារឿងដែលគួរឲ្យចាប់អារម្មណ៍មួយសម្រាប់ខ្ញុំនៅពេលដែលខ្ញុំបានទៅលេងប្រាសាទបាយ័នហើយឃើញរូបចម្លាក់នៅលើជញ្ជាំងប្រាសាទដែលមានចម្លាក់សត្វត្រីទូកហើយសត្វមួយនៅក្រោមទូកនោះប្រកាសជាសត្វខ្លាត្រីព្រោះរូបរាងខ្លាត្រីគឺមានដងខ្លួនវែងដៃជើងខ្លីៗកន្ទុយខ្លីក្បាលធំដូចទៅនឹងរូបចម្លាក់នឹងមានន័យថាខ្មែរយើងគឺបានស្គាល់ខ្លាត្រីច្បាស់ជាពិសេសនៅក្នុងសម័យអង្គរដូច្នេះវាជារឿងសំខាន់មែនទែនដែលយើងគួរតែរួមគ្នាថែរក្សាខ្លាត្រីសម្រាប់ឲ្យកូនចៅយើងជំនាន់ក្រោយបានឃើញវាជាការល្អហើយដែលយើងថែរក្សាបេតិកភណ្ឌវប្បធម៌តែក៏គួរតែរួមគ្នាថែរក្សាបេតិកភណ្ឌធម្មជាតិផងដែរយោងតាមអត្ថបទខ្លីមួយដែលចុះផ្សាយនៅលើទំព័រ Facebook របស់គម្រោង Cambodian Fishing Cat Project បានឲ្យដឹងថាសត្វខ្លាត្រីត្រូវបានគេស្គាល់ច្បាស់នៅសម័យអង្គរវាជាផ្នែកមួយនៃជីវិតរស់នៅប្រចាំថ្ងៃនៅសម័យនោះដោយប្រជាជនចេញទៅរកត្រីគឺតែងតែប្រទះឃើញវាហេតុដូច្នេះហើយជាមូលហេតុដែលបុព្វបុរសខ្មែរបានឆ្លាក់រូបចម្លាក់ខ្លាត្រីនៅលើជញ្ជាំងប្រាសាទបាយ័នខ្លាត្រីត្រូវបានចាត់ថ្នាក់ថាជាសត្វងាយរងគ្រោះនៅក្នុងបញ្ជីក្រហមរបស់អង្គការសហភាពអន្តរជាតិសម្រាប់ការអភិរក្សធម្មជាតិ IUCN ហើយចំនួនខ្លាត្រីនៅអាស៊ីអាគ្នេយ៍យើងគឺមានហានិភ័យផុតពូជខ្ពស់ដែលសម្រាប់កម្ពុជាបច្ចុប្បន្នពលរដ្ឋនិយមចាប់យកឬទិញខ្លាត្រីមកចិញ្ចឹមនៅតាមផ្ទះដោយចាត់ទុកពួកគេដូចទៅនឹងសត្វចិញ្ចឹមដូច្នោះដែរតើតោងទៅនឹងករណីនេះចំពោះអ្នកស្រីវ៉ានីសាបានមើលឃើញអំពីផលអវិជ្ជមានដោយអ្នកស្រីបានរៀបរាប់ប្រាប់ថា Yes people say fishing cat clat trai but is leopard cat but still the leopard ចាកន្លងមកប្រជាពលរដ្ឋកម្ពុជារបស់យើងតែងតែច្រឡំគ្នារវាងឆ្មាដាវនិងក្លាត្រីខ្ញុំឃើញបងប្អូនប្រជាពលរដ្ឋយើងព្យាយាមរកទិញឆ្មាដាវយកមកចិញ្ចឹមតែទោះបីជាឆ្មាដាវក៏ដោយក៏យើងមិនគួរចិញ្ចឹមដែរព្រោះទី1វាជាសត្វព្រៃការចិញ្ចឹមសត្វព្រៃជាអំពើខុសច្បាប់ហើយទី2វាមិនមែនជាសត្វចិញ្ចឹមទេរបស់របរនៅក្នុងផ្ទះមិនសម្រាប់ពួកវានោះទេវានឹងបំផ្លាញម្យ៉ាងសត្វព្រៃជាប្រភេទសត្វកាចសាហាវដូច្នេះវាក៏អាចបង្កគ្រោះថ្នាក់ដល់អ្នកចិញ្ចឹមថែមទៀតផងហើយពេលយើងចង់ចិញ្ចឹមឆ្មាដាវដែលយើងតែងតែហៅថាខ្លាត្រីនោះនឹងធ្វើឲ្យតម្រូវការកើនឡើងដែលមិនត្រឹមតែគំរាមកំហែងដល់សត្វខ្លាត្រីប៉ុណ្ណោះទេតែសត្វផ្សេងៗទៀតក៏ប្រឈមទៅនឹងគ្រោះថ្នាក់និងបាត់បង់ដូចគ្នាដែរ It's a cat that will destroy your house will destroy your face if you have problem they need to អ្នកស្រីបានបញ្ជាក់បន្ថែមថាក្រៅពីសត្វខ្លាត្រីឬឆ្មាដាវបច្ចុប្បន្នគេក៏និយមយកសត្វភេតូចៗមកចិញ្ចឹមនៅក្នុងផ្ទះដែរដែលនេះគឺសុទ្ធតែជាសកម្មភាពមិនត្រឹមត្រូវនិងអាចបង្កផលប៉ះពាល់ទាំងអ្នកចិញ្ចឹមនិងសត្វព្រៃការចិញ្ចឹមសត្វភេនៅក្នុងផ្ទះនឹងមិនអាចឲ្យសត្វភេរស់នៅយូរអង្វែងទេព្រោះយើងមិនអាចដឹងច្បាស់អំពីចំនួនបរិមាណនៃចំណីអាហារដែលពួកគេត្រូវការពិសេសសត្វភេគឺត្រូវការទីធ្លាធំទូលាយដើម្បីរស់នៅ
អ្នកស្រីថាជាការល្អដែលយើងអាចទៅមើលសត្វប្រភេទនេះនៅក្នុងព្រៃធម្មជាតិទីជាងការចាប់យកមកចិញ្ចឹមនៅក្នុងផ្ទះ